ទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើសាប៊ូខាត់ស្បែកឲ្យសភ្លឺថ្លានិងភ្លឺរលោងភ្លាមស្បែកសភ្លឺថ្លាអាចឲ្យយើងមើលទៅមានសម្រស់ស្រស់ស្អាតនិងក្មេងជាងវ័យរូបមន្តខាត់ស្បែកនេះសម្អាតស្បែករបស់បងប្អូនបានល្អហើយធ្វើឲ្យស្បែកម៉ត់រលោងនិងគ្មានស្នាមរូបមន្តនេះប្រើបានទាំងបុរសនិងនារីឥឡូវសូមទៅមើលពីរបៀបធ្វើទាំងអស់គ្នាប៉ុន្តែមុនពេលចាប់ផ្ដើមកុំភ្លេចចុចប៊ូតុង Subscribe បើបងប្អូនថ្មីសម្រាប់ Channel របស់នាងខ្ញុំគ្រឿងផ្សំដែលយើងត្រូវការមានដូចជាពេញប៉ោះទុំសាប៊ូដុំនិងក្រូចឆ្មាដំបូងយើងត្រូវឈូសសាប៊ូហើយយើងត្រូវការប្រហែល1ស្លាបព្រាបាយបន្ទាប់មកកាត់ពេញប៉ោះជាពាក់កណ្ដាលហើយឈូសពេញប៉ោះបន្ទាប់មកដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយរួចហើយដាក់ចានសាប៊ូចូលទៅក្នុងទឹកក្តៅដែលដាំពុះហើយកូររហូតដល់សាប៊ូរលាយនៅពេលដែលរួចរាល់ហើយសូមលាបល្បាយនេះនៅលើស្បែករបស់បងប្អូនប្រើរូបមន្តនេះជាប្រចាំនឹងជួយបំបត្តិកន្លែងដែលខ្មៅខ្លាំងបានទាំងអស់និងផ្ដល់ឲ្យស្បែកទន់ម៉ត់សខ្ចីបន្ទាប់ពីលាបរួចរាល់ហើយសូមទុកនៅលើស្បែករបស់បងប្អូនរយៈពេល10 ទៅ 15 នាទីលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេឬក្រែមផ្ដោតសំណើមដែលបងប្អូនមានដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសស្អាតនិងរលោងតាំងពីការប្រើប្រាស់ទឹកដំបូងសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូ